បាទសួស្តីមិត្តភ័ក្តិទាំងអស់គ្នាបាទជួបខ្ញុំទៀតហើយបាទថ្ងៃនេះគឺសូមបង្ហាញស្លឹកត្បាល់កិនមិត្តភ័ក្តិទាំងអស់គ្នាស្លឹកត្បាល់កិនទៀតហើយដែលជាគ្រឿងផ្សំជាមួយខ្លាញ់ថ្លែនធម្មជាតិបាទគឺរដូវនេះគឺរដូវភ្លៀងធ្លាក់មិត្តភ័ក្តិទាំងអស់គ្នាអញ្ចឹងគឺវាដោះត្រួយមកល្បិចខ្ចីលបក់តែម្ដងប៉ុន្តែគ្រាន់ថាឥឡូវនេះវាអត់សូវមានថ្ងៃហាលទេដូចខ្ញុំលើកឡើងវីដេអូមុនមុនអញ្ចឹងគឺយើងហាលតែរយៈពេលតែមួយថ្ងៃឲ្យបានស្ងួតជ្រើងហើយយកមកបុករែងតែមួយថ្ងៃនឹងឲ្យរួចរាល់តែម្ដងអញ្ចឹងណាអញ្ចឹងបើសិនជាមានថ្ងៃណាពពកអាប់អញ្ចឹងទៅគឺពិបាកណាស់នេះពិបាកនឹងយើងបេះវាហាលណាទោះថាថ្ងៃនេះគឺថ្ងៃរះពេញបរិបរទើបយើងនឹងបេះវាយកមកដាក់ហាថ្ងៃទៅអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញស្លឹកត្បាល់កិនមិត្តភក្តិទាំងអស់គ្នាគឺអាចមើលបានស្លឹកត្បាល់កិនណាមិត្តភក្តិទាំងអស់គ្នាបាទមិត្តភក្តិទាំងអស់គ្នានេះគឺស្លឹកត្បាល់កិនស្លឹកត្បាល់កិនណាបាទនេះគឺកំពុងតែដុះត្រួយខ្ចីល្វត់ល្វន់ល្អមែនតើនេះខ្ញុំបង្ហាញឲ្យចិត្តចិត្តបានឃើញបាទហើយវាអត់ទាន់ចេញផ្កាទេគឺវាត្រួយកំពុងតែល្អគឺយើងអាចបេះបានមិនថាចាស់ថាខ្ចីទេគឺយើងអាចបេះត្រួយវាយកមកដាក់ហាថ្ងៃបានបាទមិនថាខ្ចីឬក៏ចាស់ឬក៏អ្វីដែរគឺអាចយកមកហាថ្ងៃយើងបេះយកមកដើម្បីដាក់ហាថ្ងៃគឺដូចខ្ញុំលើកឡើងចឹងគឺហារយៈពេលតែមួយថ្ងៃធ្វើម៉េចឲ្យស្ងួតឲ្យជ្រើងតែម្ដងឲ្យស្រួយហើយយើងបុកវាឲ្យម៉ត់ទៅហើយយើងរែងទុកម្ដុំមួយលើទៅហើយចាំយើងរកខ្លាញ់ខ្លែនយកមកលាយអញ្ចឹងបងប្អូនគ្នាអញ្ចឹងគឺបញ្ជាក់ថាអានេះជាសឹកបាកិនហើយសឹកបាកិននេះគឺនៅមានតាមតំបន់ភូមិស្រុកខេត្តអីមានគ្រប់ខេត្តគ្រប់ស្រុកទេអត់ខ្វះទេគឺអាចរកបានសឹកបាកិនងាយស្រួលរកទេចឹងគឺល្អមែនតើណាសម្រាប់ត្បាល់កិននេះលេងមួយខ្លាញ់ថ្លែនហើយប្រសិទ្ធភាពវាគឺល្អមកប្រាប់អ្នកគ្នាប្រសិទ្ធភាពវាខ្ពស់ណាស់សម្រាប់លេងមួយសឹកត្បាល់កិននេះគឺរយៈពេលតែ3ទៅ4ថ្ងៃឬក៏មួយអាទិត្យហ្នឹងគឺឃើញបានផលប្រសិទ្ធភាពលឿនតែម្ដងអញ្ចឹងណាគឺវាល្អសម្រាប់លាយសឹកត្បាល់កិនហើយគ្រាន់ថាដំណាក់កាលនៃការលាយនិងទំហំនៃការលាយគឺវារៀងពិបាកគឺសម្រាប់ខ្លាញ់ហ្នឹងគឺវាច្រើនខ្លាញ់ហ្នឹងវារៀងច្រើនបន្តិចណាបាទខ្លាញ់នឹងច្រើនហើយសឹកត្បាល់កិនហ្នឹងក៏រៀងគួរសមដែរបានយើងអាចលាយបានហើយរយៈពេលដែលហាលក៏វាវែងទៅដែរអញ្ចឹងរៀងយូរទៅរយៈពេល2ទៅ3ខែអីចុះបានយើងអាចហាបានជាសមិទ្ធផលល្អឥតខ្ចោះជាមួយខ្លាញ់ខ្លែនសុទ្ធលាយជាមួយសឹកត្បាល់កិនអញ្ចឹងបងប្អូនគ្នាអញ្ចឹងគឺរយៈពេលរៀងវែងតិចដែរមិនបានណាអញ្ចឹងគឺវាយូរហើយសឹកបាកិននេះដូចខ្ញុំលើកឡើងអញ្ចឹងវាមិនខ្វះទេទីណាក៏មានដែរអាចដោះគ្រប់តំបន់គ្រប់ភូមិគ្រប់ស្រុកហ្នឹងបាទនៅក្នុងប្រជាជាតិកម្ពុជារបស់យើងហ្នឹងមិនខ្វះទេតែបើថ្លែនអាហ្នឹងគឺបែងចែកដែរគឺវាខ្វះគឺវាអត់សូវសម្បូរដូចសឹកបាកិនទេហើយมันងាយងាយស្រួលរកទេគឺពិបាកណាស់គឺត្រូវមានគ្នាមានវងមានក្រុមអីអញ្ចឹងយើងចែកជាក្រុមជាអីទៅរកអញ្ចឹងมันបានបាទហ្នឹងហើយគឺវាពិបាកអញ្ចឹងបើសិនមិត្តភក្តិអ្នកចង់បានអាសុតលាយសឹកបាកិនគឺអាចយកនេះបានតែម្ដងនេះយើងលាយស្រាប់សុតណាខ្លាញ់ខ្លែនសុតលាយជាមួយសឹកត្បាល់កិនគឺពណ៌ខ្មៅដិតល្អណាស់គឺវាប្រសិទ្ធភាពគឺល្អណាស់រយៈពេល2ទៅ3ថ្ងៃឃើញប្រសិទ្ធភាពតែម្ដងគឺល្អមែនតើគឺអាចយកនឹងប្រើតែម្ដងទៅមិនបាច់លាយនាំទៅហត់ទេលាយហើយលាយនឹងក៏រយៈពេលវែងទៀតវែងហ្នឹងក៏រយៈពេលច្រើនទៀតច្រើនអាខ្លាញ់ហ្នឹងក៏ច្រើនសម្រាប់លាយនេះគឺអាសុត2ដបបានតាខ្លាញ់ខ្លែនលាយសឹកបាកិនមួយដបវិញទេអញ្ចឹងគឺមួយដប2ដបមិនអាចលាយបានទេអញ្ចឹងទោះតែ10ដបអីក៏លើសពី10ដបនឹងឡើងទៅយើងយើងអាចលេងជាមួយសឹកត្បាល់កិននឹងបានអញ្ចឹងណាសម្រាប់នេះអញ្ចឹងគឺសម្រាប់ប្រសិទ្ធភាពវាគឺល្អខ្លាំងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺអាចសាកល្បងប្រើបានវាយើងប្រើមិនភ័យប៉ះពាល់បញ្ហាលើសុខភាពយើងទាំងអំឡុងពេលប្រើរហូតទៅអនាគតវាមិនទៅក្តៅកាហាយគឺទួរមាស់រលាករលាត់ឬបញ្ហាអីផ្សេងដែលយើងជួបប្រទះបាទសុវត្ថិភាពតែម្ដងហើយវ័យក៏ប្រើបានវ័យចាប់ពីអាយុ14រហូតដល់70ឆ្នាំនោះគឺអាចប្រើបានគឺអាចសាកល្បងប្រើបានណាប្រសិទ្ធភាពគឺល្អណាស់គឺជាមេថ្នាំធម្មជាតិខ្លាំង1គុណនឹង2លេងមួយសឹកត្បាល់កិនណាបាទគឺអាចសាកល្បងបានគឺរបស់សុទ្ធរបស់ធម្មជាតិដែលយើងធ្វើដោយខ្លួនឯងចម្រាញ់ដោយខ្លួនឯងបើសិនជាចង់បានអាចតំណងតាមលេខនៅលើវីដេអូនេះបានបាទ Telegram បាទហ្នឹងហើយគឺ Telegram គឺយើងសួរនិយាយគ្នានិងបើសិនជាចង់ដឹងព័ត៌មានបន្ថែមអំពីផលិតផលខ្លាញ់ខ្លែនសុទ្ធធម្មជាតិនេះគឺអាចសួរនៅ Telegram គឺខ្ញុំនឹងឆ្លើយប្រាប់មិត្តភ័ក្តិបងប្អូនទាំងអស់គ្នាឲ្យបានដឹងពីគុណសម្បត្តិនិងអត្ថប្រយោជន៍របស់វាដែលវាជួយអីខ្លះជួយអីខ្លះអញ្ចឹងណាបងប្អូនគ្នាអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងទេបាទអរគុណ។